បាទយើងមើលសភាពនៃឡានដែលក្លាប់ណាបាទគឺពិតជាស្រាវខ្លាំងមែនតើបាទហើយវ៉ាន់គឺឡើងពេញនឹងតែម្ដងណាបាទច្រើនមែនតើបាទមានសិតតែមីហើយនឹងប្រេងបាទហើយមិនដឹងថាសម្ភារៈហ្នឹងអីវ៉ៃអីវ៉ាន់អីខ្លះទេបាទក្លាប់ផ្ងាជើងបាទចងាងងាងនៅលើផ្លូវ50ម៉ែត្រដែលដែលស្ថិតនៅគេហៅថាភូមិលងកងថ្មីណាបាទនេះប្រេងអីហ្នឹងគឺហៀមកពេញហ្នឹងណាបាទមិនដឹងប្រេងអីគេខ្លះទេហើយបាច់កញ្ចក់រថយន្តផងអីផងបាទអូយបាទនៅក្នុងទឹកដីខណ្ឌដង្កោរាជធានីពេញឥឡូវនេះគឺអត់ទាន់មានវត្តមានសមត្ថកិច្ចចូលមកដល់ទេបើយើងឃើញនេះបាទសិតតែមីឡើងពេញហ្នឹងទាំងអស់បាទសំណាងដែរដែលពាក់ព័ន្ធនឹងករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះដែលកើតឡើងដោយសារតែរថយន្តធុនធំហ្នឹងគឺមានការផ្ទុះកង់បាទអញ្ចឹងទៅក៏ក្លាប់បាទចងាងងាងកដាផ្លូវហ្នឹងតែម្ដងបាទផ្លូវ50ម៉ែត្រដូចឃើញសភាពជាក់ស្ដែងអញ្ចឹងដែលកតុយរថយន្តកុងតឺន័រនេះគឺស្វាយរៀងបាទ43និង43បាទ 3A 43និង43ហើយសភាពនៃកង់បាទយើងឃើញនេះបាទកង់នៅទៅនោះបាទអញ្ចឹងអឺយើងទទួលព័ត៌មានបឋមមកពីអ្នកបើកបរឡានធំនេះគាត់បានឲ្យដឹងថាគឺកំពុងតែបើកសុកសុកហ្នឹងឡានហ្នឹងគឺផ្ទុះតែម្ដងបាទផ្ទុះកង់តែម្ដងបណ្ដាលឲ្យកលាប់បាទផ្ងាជើងចាក់បាទអីវ៉ាន់ហ្នឹងគឺយើងឃើញហើយសភាពបាទនៃរថយន្តហ្នឹងគឺបាទចងាងងាងអញ្ចឹងបាទឥឡូវបិទផ្លូវមកខាងហើយហើយអ្នកដែលធ្វើដំណើរពីខាងស្តុបបាគូមកលុះត្រាតែបច្ចាស់មកចំណុចនេះគឺបច្ចាស់មកបាទបច្ចាស់មកអញ្ចឹងมันអាចមកបានព្រោះអីបិទផ្លូវមកខាងចិត្តឆឹងនេះបាទសភាពជាក់ស្ដែងនៅត្រង់ចំណុចនេះទីតាំងកន្លែងកើតហេតុបាទសំណាងហើយដែលមិនមានបកមានមនុស្សរងរបួសឬមួយក៏ប៉ះពាល់ដល់អាយុជីវិតព្រោះអីការកលាប់នេះគឺនៅពេលយប់បាទស្ងាត់មិនចំពេលថ្ងៃណាបាទបើផ្ទុះកង់ពេលថ្ងៃមិននឹកសម័យមិនឃើញទេថាហានិភ័យនេះគឺអាចនឹងប៉ះពៀបាទធ្ងន់ធ្ងរនឹងគ្រោះថ្នាក់ប៉ុណ្ណា បាទនេះយើងឃើញសភាពជាក់ស្ដែងគឺក៏អត់មានបុកនឹងប៉ះពីអីទេគ្រាន់តែថាមានការផ្ទុះកង់ណាបាទកង់ហ្នឹងគឺផ្ទុះពីរតែម្ដង រត់អីទៅទេ